មេរៀនទី5 Lesson 5កកាកេកៃកកកកគួកាគឿគៀកេកាយកៃកៅកៅកំសំទោសគុំកំកម្មកាគូកេកោកាកៃកម្មកេកោគួកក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 េកកកកែកកកុំកេកៃកៅកកេមេរៀនទី6 Lesson 6ខខខាខេខៃខខខខខួខាខឿខេសំដៅខៀខេไข่ข้าวข้าวคมคอมคำเคียค่ะคูเคขอไข่ข้าวคอมคำคัวค่ะกอไก่ไข่ไก่ค่ะกอไข่ข้าวមេរៀនទី7ចចាចេចៃចចចុកចជួចាជឿជាចេចាយចៃចៅចៅចំចំចាំចាស់ចោះចេះចាចៅចៅចៅចាំចោះចេះចោះចោះចចាใจចៅខំចៅកែใจខំចៅកែចាចុះមេរៀនទី8ឆឆាសំទោសឆឆាឈិឆៃឈឈឆុកឈឈួឆាឈឿឈៀឆៃឆៅឆៅឈុំឆំឆាំឆះឆោះឆេះឆាឆៃឆៅឆេះឆាឆៅឆេះข้าวចៅកែឆេះចែឆាំចេះឆា
cha cha che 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 Riêng xaឡើងវិញ review កខចឆកាកៃខែឆេឆេឆេឆាចុះកាកៃខែខួឆៃចុះឆៅឆេះខាកកគេចចាគុំឆាឆៅចៅកែចៅឆាំខំខាំកគេ